សរុបបងអូនដែលចង់ដាក់ដៃមុនចូលទៅក្នុង caption ក៏បានដែរគ្នាខ្ញុំទៅ link website នៅខាងលើទាំងពីរហ្មងដាក់មួយណែក៏បានដែរណាញ៉ាំបាយហើយហើយអរគុណច្រើនមែនទែនណាគ្នាចូលទៅក្នុង link តំណាក់មួយណាគ្នាណាតែមានការ free ច្រើនមែនទែនជាមួយនឹង Cambo A Snap ចិត្តណាតោះយើងចូល game តែម្ដងទៅញ៉ាំដែរបានញ៉ាំបាយសួស្ដីវិជ្ជការសួស្ដីបង Hello តើខ្ញុំត្រូវការសៀងខ្ញុំឡាយខ្ញុំម្នាក់មួយផង13អូខ្ញុំឡាយក្រុមដំណាក់ភ្លៀងខ្ញុំអ្នកនេះអាជាស្រ័យផងលឺភ្លៀងលឺអីអញ្ចឹងណាអឺកុំប្រកែកប្រកាន់អីព្រោះឬលឺអញ្ចឹងឯងព្រោះលឺអញ្ចឹងឯងព្រោះ Please ban the hero ban hero អីណូចំគេឲ្យយើងលេងនេះចំចូលម្ដងព្រោះខ្ញុំមានការចង់លេង hyper ផងដែរបាទនិយាយមែនចង់លេង hyper ជាខ្លាំងអឺស្ដាយបងដេតស្ដាយសំឡងការីញ៉ាំដែរមើលបងអឺស្ដាយភីកភីកសៀហៃអរគុណច្រើនមែនតើត្រាប់ការសៀផងដែរណាស៊ីឈូ17អរគុណបងលៀបអាប់អរគុណញ៉ាអាយូអរគុណច្រើនមែនតើស្នប់ចិត្តណាតាចូលបងអូនចដាច់រកខាប់ហើយណាសៀចាំមេខមមិនម្នាក់អរគុណជាមួយនឹង Cambo X ណាស្នប់ចិត្តណាSniper ready. Say hi. Give me a target. អរគុណច្រើនអ្នកគ្នាតាឆែខ្ញុំម្នាក់មួយផងហើយត្រូវការចូលហ្គេមតែម្ដងទៅខ្ញុំចង់លេងhyper ជាខ្លាំងអ្នកគ្នាចង់លេង hyper ជាខ្លាំងជាជិញចៃដាក់ណាអើយ Vengeance in car. បងឃើញចៃដាក់ផងចៃចាប់សិនឈ្មោះនឹងចិត្តចៃដាក់សិនណាចៃចាប់សិនណា baby មិនមែនចៃទេទេអ្នកគ្នាខ្ញុំតែឈ្មោះដែលខ្ញុំដាក់ហ្នឹងគឺខ្ញុំចាប់សិនណាខ្ញុំមិនមែនដាក់ទេណាគ្នា Hello baby hi ចែជិញមិនបាន skin lady ត្រាកនចាគេអត់ដាក់ឲ្យ vote ចឹងអត់ដឹងណែ baby ហើយនិយាយចិត្តដល់ Euro Cup ដែរសារ Euro Cup ហ្នឹងគេពងតាត់រងចែខ្ញុំបាយហើយនៅចែចែហើយហើយចូលខ្ញុំអីនៅអូខ្ញុំមានដំណឹងតិចអមែ Hi Hello មួយសួស្តីអុយគេចង់ឲ្យខ្ញុំលេងនេះទៀតណាគ្នាហេឡូរ៉ានីកាសួស្តីអូនសំឡាញ់មកពីណាណាហៅតើគាត់អីហេប៉ះអីពេកស៊ីណាអើយស៊ីនធូស៊ីនធូបេប៊ីស៊ីន